ដល់ពេលដើម្បីថ្វាយគំដល់ព្រះម្ចាស់ជាព្រះនៃយើងជាមួយគ្នាជាដំបូងសូមជម្រាបសួរដល់ក្រុមជំនុំយើងបងប្អូនទាំងអស់គ្នានៅក្នុងសេចក្តីស្រឡាញ់របស់ព្រះបាទអរគុណព្រះអង្គចូលយើងចូលទៅកាន់ព្រះនៃយើងដោយសេចក្តីជំនឿហើយដោយការបន្ទាបខ្លួនផងដែរសូមបងប្អូនទាំងអស់គ្នាបានសំណូមចិត្តដើម្បីនឹងអធិដ្ឋានស៊ីមស្ងាត់ជាមួយគ្នាឯព្រះទ្រង់ជាវិញ្ញាណហើយអ្នកណាដែលថ្វាយបង្គំទ្រង់នោះត្រូវតែថ្វាយបង្គំដល់វិញ្ញាណនិងសេចក្តីពិតដែរអាមែនបាទសូមបងប្អូនអរគ្នាបានសរុបចិត្តដើម្បីនឹងសូត្រគោជំនឿពួកសាវកជាមួយគ្នាខ្ញុំជឿព្រះវរបិតាព្រះអង្គមានសភានុភាពព្រះអង្គជាព្រះអតិកោបង្កើតឋានសួគ៌និងផែនដីខ្ញុំជឿព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រាតែមួយរបស់ព្រះព្រះអង្គជាព្រះម្ចាស់ជីវិតព្រះអង្គបានចាប់បដិសន្ធិនឹងក្រុមព្រហ្មចារីដោយព្រះវិញ្ញាណបរិសុទ្ធស្ដេចមកសន្ធិដ្ឋលើនាងព្រះអង្គរងទុក្ខវេទនាជាប់នាឈើឆ្កាងក្រោមអំណាចពន្ធាគារពីឡាត់កាលបានសោយទីបង្គត់ហើយព្រះបរមសពបានទទួលទីបញ្ចុះទាំងស្ដេចចុះទៅកាន់ស្ថានគុំប្រលឹងមនុស្សស្លាប់ផងលុះថ្ងៃទី3ព្រះអង្គមានព្រះជន្មរស់ឡើងវិញព្រះអង្គហោះទៅសោយសម្បត្តិសួគ៌ស្ថិតខាងស្ដាំព្រះបរមបិតាព្រះអង្គនឹងទ្រង់ស្ដេចមកពីឋានសួគ៌វិញដើម្បីជំនុំជម្រះមនុស្សលោកទូទាំងមនុស្សរស់មនុស្សស្លាប់ក៏ព្រះអង្គជំនុំជម្រះទាំងអស់ខ្ញុំជឿព្រះវិញ្ញាណបរិសុទ្ធហើយទុកចិត្តនឹងក្រុមគ្រីស្ទបរិស័ទសកលលោកខ្ញុំជឿថាក្រុមជំនុំបរិសុទ្ធមានការតាក់ទងគ្នាហើយថាព្រះអង្គប្រោះអភ័យទោសបាបឲ្យផងខ្ញុំជឿថារូបកាយដែលចេះស្លាប់នេះនឹងរស់ឡើងវិញប្រកបដោយជីវិតអង្វែងកលអាមែនបាទអរគុណព្រះអង្គពេលនេះជួយដល់កម្មវិធីបន្តទៀតគឺការសរសើរនមការព្រះជាមួយគ្នានៅបទតនុតនមការលេខ40នឹងតោងជាប់ឈើឆ្កាងមួយ
បងពេលនេះចំណោះកម្មវិធីបន្តទៀតគឺការអធិដ្ឋានបាក់កម្មវិធីដោយបងស្រីឌីមលីដែនបងស្រី
សូមបងប្អូនជំរំចិត្តអធានមួយនាងខ្ញុំហាឡេលូយ៉ាមេដាជាព្រះនគរនគរឋានសួគ៌ដល់ព្រះពងផនមេដាគុណអរគុណព្រះអង្គសម្រាប់នឹងពេលវេលាដែលព្រះអង្គបានតែផ្ដល់ឲ្យកូនបានចូលដំណាក់ផងព្រះជាម្ចាស់ដើម្បីនឹងថ្វាយបង្គំព្រះអង្គនិងសរសើរនមការព្រះអង្គផងដែរសូមព្រះអង្គម្ចាស់នៅតែប្រទានពរដល់ក្រុមជំនុំទាំងអស់សូមឲ្យពួកគាត់នៅតែមានសុខភាពដ៏ល្អមានកម្លាំងប្រាជ្ញាដែលមកពីព្រះជាម្ចាស់ហើយសូមឲ្យសេចក្តីជំនឿរបស់ផងគាត់កាន់តែរឹងមាំផងដែរហើយសូមព្រះអង្គបានលោកព្រះដ៏មានអំណាចចេស្ដាដើម្បីនឹងពណ៌ព្យាបាលជំងឺដែលពួកកូនកើតមាននោះសូមព្រះអង្គបានប្រោសព្យាបាលគាត់ឲ្យបានជាសះស្បើយនិងកំសាន្តចិត្តពួកគាត់ម្នាក់ម្នាក់រួមមានបញ្ហាហើយនឹងវិបត្តិផ្សេងផ្សេងនោះសូមព្រះអង្គបានដកហូតរកការຕົកកង្វល់នៅក្នុងខ្លួនរបស់ផងគាត់ផងដែរសូមព្រះអង្គម្ចាស់នៅតែប្រទានពរដល់លោកគ្រូអធិបាយព្រះបន្ទូលរបស់ព្រះអង្គសូមឲ្យព្រះបន្ទូលរបស់ព្រះអង្គនៅតែដឹកនាំជីវិតរបស់ផងកូនសូមឲ្យកូននៅតែចេះកោតខ្លាចចំពោះព្រះជាម្ចាស់ផងដែរសូមឲ្យលោកគ្រូបានចែកចាយដោយសេចក្តីស្រឡាញ់របស់ផងព្រះផងដែរព្រះអង្គម្ចាស់ឲ្យគុណអរគុណព្រះអង្គហើយសូមព្រះអង្គនៅតែនឹកចាំអំពីប្រទេសកម្ពុជារបស់ផងកូនសូមឲ្យប្រទេសកម្ពុជាមួយនេះបានរួចផុតពីជំងឺហើយនឹងអសន្តិសុខផ្សេងផ្សេងនោះសូមព្រះអង្គបានឲ្យប្រទេសកម្ពុជារបស់ផងកូនគឺជាប្រទេសដែលមានព្រះបន្ទូលរបស់ព្រះអង្គហើយសូមឲ្យគ្រីស្ទបរិស័ទជាច្រើនដើម្បីនឹងឲ្យគាត់បានស្វែងរកព្រះអង្គហើយសូមឲ្យគាត់បានទទួលជឿព្រះអង្គផងដែរហើយសូមព្រះអង្គនៅតែឃុំគ្រងប្រជាជននឹងប្រទេសកម្ពុជារបស់ផងកូនសូមឲ្យរួចផុតពីការអាក្រក់ទាំងអស់នេះផងដែរព្រះអង្គម្ចាស់ឲ្យគុណអរគុណព្រះអង្គហើយសូមព្រះអង្គនៅតែនឹកចាំអំពីក្រុមជំនុំដែលអត់បានមកចូលរួមថ្វាយបង្គំព្រះអង្គនោះសូមឲ្យព្រះអង្គនៅតែឃុំគ្រងនឹងការពារពួកគាត់គ្រប់ទាំងដំណើរចេញចូលទៅមកប្រកបដោយសុវត្ថិភាពផងដែរបិតាឲ្យគុណអរគុណព្រះអង្គគុណសូមថ្វាយរាល់សេចក្តីអធិដ្ឋានរបស់ផងកូនគឺថ្វាយដាច់នៅក្នុងព្រះនាមព្រះអង្គម្ចាស់គឺព្រះយេស៊ូវគ្រីស្ទអាមែនបាទអរគុណបងពីនេះជាដល់កម្មវិធីនឹងវាយសូមបងប្អូនអរគ្នាបានរៀបចំនឹងវាយថ្វាយទៅកាន់ព្រះនៃយើងចូលថ្វាយព្រះអង្គដោយសេចក្តីជំនឿហើយដោយការអរប្រគុណផងដែរអ្នកដឹកនាំកម្មវិធីនឹងវាយគឺកញ្ញាឈុំតូឡាសូមរំចិត្តអធិដ្ឋានប្រណវាយជាមួយនឹងខ្ញុំទាំងអស់គ្នាអោព្រះវរបិតានៃយើងខ្ញុំដែលគង់នៅនគរឋានសួគ៌ដ៏ខ្ពស់បំផុត
ព្រះម្ចាស់ព្រះយេស៊ូវគុណអរព្រះគុណផងព្រះអង្គដែលប្រងចិត្តព្រះនៅតែប្រទានពរប្រទានពេលវេលាសច្ចាថ្មីដើម្បីកូនរស់ខ្ញុំបានជុំមកដើម្បីនឹងថ្វាយបង្គំផងព្រះអង្គដោយវិញ្ញាណនិងសេចក្តីពិតផងដែរពីដែរអរគុណផងព្រះអង្គដែលព្រះអង្គបានថែរក្សាការពារយើងខ្ញុំពេញមួយសប្តាហ៍និងអរគុណផងព្រះអង្គដែលព្រះអង្គបានផ្គត់ផ្គង់សម្រាប់យើងខ្ញុំរាល់គ្នានិងអរព្រះគុណផងព្រះអង្គដែលព្រះអង្គបានប្រទាននូវខ្យល់ដង្ហើមសច្ចាថ្មីសម្រាប់មង្គលរាល់គ្នាហើយកូនរាល់គ្នាបានថ្វាយស្រីល្អដល់ទ្រង់គុណអរព្រះគុណផងព្រះអង្គគុណសរសើរដំណើរនៅព្រះនាមព្រះអង្គនៅពេលនេះផងដែរដែលផងកូនរាល់គ្នាបាននាំយកប្រាក់ដង្ហើមថ្វាយទៅកាន់ព្រះជាម្ចាស់ជាប្រាក់ដង្ហើមរបស់ឫសសូមព្រះអង្គបានចាត់ចែងទៅតាមបំណងព្រះហឫទ័យរបស់ផងព្រះអង្គហើយតាមរយៈប្រាក់ដង្ហើមនេះសូមព្រះអង្គបានបើកទ្វារឋានសួគ៌ដើម្បីនឹងចាក់បង្ហូរព្រះពរមកលើជីវិតរបស់យើងខ្ញុំឲ្យជីវិតរបស់យើងខ្ញុំដូចបានដូចជាដើមឈើដែលដុះនៅក្បែរផ្លូវទឹកដែលបង្កើតផលតាមរដូវកាលផងដែរហើយស្លឹកក៏មិនចេះស្រពោនឡើយពីដែរឲ្យកូនអរព្រះគុណផងព្រះអង្គសូមព្រះអង្គបានប្រទានពរសម្រាប់នឹងយើងខ្ញុំរាល់គ្នាសូមឲ្យយើងខ្ញុំរាល់គ្នានៅតែមានសេចក្តីជំនឿយ៉ាងមុតមមទៅកាន់ផងព្រះអង្គហើយសូមឲ្យកូនរាល់គ្នាបានរស់នៅទៅតាមបំណងព្រះហឫទ័យរបស់ព្រះហើយសូមឲ្យកូនបានដើរនៅលើផ្លូវដែលត្រឹមត្រូវជាផ្លូវដែលព្រះនឹងរៀបចំសម្រាប់នឹងជីវិតរបស់យើងខ្ញុំរាល់គ្នាហើយសូមឲ្យព្រះអង្គបានដកហូតរាល់ទាំងជំងឺរោគាបញ្ហាផ្សេងផ្សេងចេញពីរូបកាយរបស់យើងខ្ញុំរាល់គ្នាសូមឲ្យព្រះអង្គបានកំសាន្តចិត្តយើងខ្ញុំរាល់គ្នាឡើងវិញដល់អំណាចរបស់ផងព្រះអង្គផងដែរបណ្ដាលសូមឲ្យព្រះជាម្ចាស់បានប្រទានពរសម្រាប់នឹងការងារដែលកូនរាល់គ្នាបានធ្វើពីមួយថ្ងៃទៅមួយថ្ងៃសូមឲ្យមានការរីកចម្រើនឡើងហើយសូមព្រះអង្គបានប្រទានពរនិងផ្គត់ផ្គង់សម្រាប់នឹងក្រុមគ្រួសាររបស់កូនរាល់គ្នាឲ្យក្រុមគ្រួសាររបស់កូនរាល់គ្នាបានពេញបរិបូរណ៍ដោយមកពីផងព្រះអង្គផងដែរពេលដែលកូនអរព្រះគុណផងព្រះអង្គខ្លាំងណាស់កូនសរសើរដំណាងនៅព្រះនាមព្រះអង្គសូមព្រះអង្គបានប្រទានពរសម្រាប់នឹងប្រទេសកម្ពុជាផងដែរសូមឲ្យប្រទេសកម្ពុជាមានសុខសន្តិភាពដល់មកពីផងព្រះអង្គហើយសូមព្រះអង្គបានប្រទានពរសម្រាប់នឹងប្រជាជនទាំងអស់សូមឲ្យគាត់បានប្រែចិត្តទទួលជឿព្រះអង្គជាព្រះសង្គ្រោះនៅក្នុងជីវិតរបស់ពួកគាត់ផងដែរពេលដែលកូនអរព្រះគុណផងព្រះអង្គខ្លាំងណាស់កូនសរសើរដំណាងនៅព្រះនាមព្រះអង្គកូនសូមទូថ្វាយរាល់ទាំងប្រាក់ដង្វាយនៅថ្ងៃនេះកូនសូមទូថ្វាយដាច់នៅក្នុងព្រះនាមព្រះអង្គម្ចាស់គឺព្រះយេស៊ូវគ្រីស្ទអាមែនបាទពេលនេះជាដល់កម្មវិធីបន្តទៀតគឺការអានព្រះគម្ពីរនៅក្នុងព្រះគម្ពីរលូកាជំពូក7ខ11ដល់ខ17ដោយបងស្រីមេងស្រីឌីលូកាជំពូក7ខ11ដល់ខ17ដល់ថ្ងៃក្រោយមកទ្រង់យាងទៅឲ្យក្រុងមួយហៅថាណាអ៊ីនមានទាំងពួកសិស្សនិងមនុស្សសន្ធឹកទៅដែរការចូលទៅចិត្តដល់ទ្វារកំផែងក្រុងនោះឃើញគេសែងខ្មោចចេញមកជាខ្មោចកូនតែមួយដែលម្ដាយនៅមិនមានហើយមានមនុស្សក្នុងក្រុងនោះជាច្រើនហែមកជាមួយនឹងគាត់ការព្រះអង្គម្ចាស់បានឃើញនោះទ្រង់មានព្រះហឫទ័យក្តួលអាណិតអាសូរដល់គាត់ណាស់ក៏មានបន្ទូលថាកុំយំអីរួចទ្រង់យាងទៅផ្ពាល់ក្តារមឈូសឯពួកអ្នកដែលសែងក៏ឈប់ហើយទ្រង់មានបន្ទូលថាអ្នកកំឡោះអើយខ្ញុំបង្គាប់អ្នកថាចូលក្រោកឡើងអ្នកដែលស្លាប់នោះក៏ក្រោកឡើងអង្គុយ
ហើយចាប់តាំងនិយាយរួចទ្រង់ប្រកល់ដល់ម្ដាយវិញមនុស្សទាំងអស់គ្នាកើតមានសេចក្តីស្ញែងខ្លាចក៏សរសើរដំកើងដល់ព្រះដោយពាក្យថាមានហោរាមួយធំបានកើតឡើងក្នុងពួកយើងហើយថាព្រះបានប្រោះរាសទ្រង់ហើយពាក្យគេថ្លែងពីទ្រង់នេះបានលើសោះសាយពេញទូទៅក្នុងស្រុកយូដានិងស្រុកនៅជុំវិញទាំងអស់អាមែនបាទអរគុណព្រះអង្គពេលនេះជឿដល់កម្មវិធីបន្តទៀតគឺការសរសើរនាមការព្រះដោយក្រុមហាឡេលូយ៉ាRoberto Velia
ទ្រង់អមខ្ញុំរំពឹងលើគុណសេរីនៃនំផងរត់ពេលរវេលាខ្ញុំជាគោរព្រះអមអាមែនបរគុណព្រះពេលនេះជើង12ដើម្បីស្ដាប់ព្រះបន្ទូលព្រះអង្គជាមួយគ្នាសម្បពរមានសរុំចិត្តអធិដ្ឋានជាមួយខ្ញុំបន្តិច Hallelujah បិតាជាព្រះនៅក្នុងនៃឋានសួគ៌របស់ព្រះផុនព្រះម្ចាស់ហើយក៏អរគុណព្រះអង្គសម្រាប់ពេលវេលានេះដែលកូនបានចូលមកថ្វាយបង្គំព្រះអង្គជាមួយគ្នាហើយក៏ស្ដាប់ព្រះបន្ទូលព្រះអង្គផងដែរព្រះអង្គឲ្យសូមឲ្យព្រះបន្ទូលនេះបានលើកទឹកចិត្តដល់យើងខ្ញុំម្នាក់ម្នាក់ហើយយើងខ្ញុំចូលចារឹងមាំហើយទុកចិត្តព្រះអង្គដើរជាមួយទ្រង់ដោយសេចក្តីជំនឿផងដែរព្រះងាយក៏អរគុណទ្រង់ជាព្រះក៏សូមអធិដ្ឋាននៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបរគុណព្រះអង្គនៅក្នុងព្រះបន្ទូលរបស់ព្រះនៅថ្ងៃនេះសូមបានដាក់ចំណងជើងថាព្រះយេស៊ូវប្រោសកូនរបស់ស្ត្រីមេម៉ាយម្នាក់ជាទូទៅមនុស្សយើងកើតមកលើផែនដីនេះមិនចង់ស្លាប់ទៅវិញនោះទេមនុស្សមិនចង់ទៅវិញទេមនុស្សចង់រស់នៅជារៀងរហូតសេចក្តីស្លាប់បានធ្វើឲ្យមនុស្សមានការភ័យខ្លាចជាទូទៅមនុស្សគឺសុទ្ធតែខ្លាចស្លាប់ជើងមើលនៅក្នុងពេលដែលមានជំងឺ COVID-19 បានវាយលុកនៅលើផែនដីយើងនេះគឺមនុស្សមានការភ័យខ្លាចចំពោះជំងឺ COVID នេះដោយសារតែជំងឺនោះអាចធ្វើឲ្យមនុស្សស្លាប់បានដោយសារតែជំងឺនោះធ្វើឲ្យមនុស្សស្លាប់ទើបមនុស្សមានការភ័យខ្លាចសេចក្តីស្លាប់គ្មានមនុស្សណាអាចនឹងគេចផុតបានទេមនុស្សមិនអាចកំណត់អាយុរបស់ខ្លួនឯងឬក៏ជាអ្នកដែលជាម្ចាស់ដើម្បីកំណត់អាយុរបស់ខ្លួនបាននោះឡើយហើយមនុស្សក៏មិនអាចនឹងបន្ថែមអាយុរបស់ខ្លួនឯងបានផងដែរមិនតែប៉ុណ្ណោះមនុស្សជើងក៏មិនអាចនឹងរស់នៅជារៀងរហូតបាននោះទេមនុស្សចង់រស់នៅជារៀងរហូតចង់រស់នៅដោយគ្មានសេចក្តីស្លាប់ប៉ុន្តែការនោះมันអាចនឹងកំណត់បានដោយខ្លួនឯងបាននោះទេមនុស្សខ្លះមិនទាន់កើតមកក៏ស្លាប់ទៅមនុស្សខ្លះទៀតកើតមកហើយជាទារកហើយក៏ស្លាប់ទៅវិញមនុស្សខ្លះទៀតរស់នៅកើតហើយរស់នៅมันបានជូរហើយក៏ស្លាប់ទៅមនុស្សខ្លះទៀតរស់នៅបានជូរហើយក៏ស្លាប់ទៅវិញមានមនុស្សខ្លះជាគ្រួសាររបស់គ្រីស្ទបរិស័ទផងដែរកើតមកហើយរស់មិនបានជូរហើយអ្នកខ្លះទៀតក៏រស់បានជូរតែទោះបីជាយ៉ាងណាក៏ដោយយើងនៅតែជឿថាព្រះអង្គគឺសុចរិតហើយយុត្តិធម៌សម្រាប់មនុស្សទាំងអស់អាមែនមនុស្សជើងមិនថាកើតនៅក្នុងគ្រួសារណាមិនថាគ្រួសារស្ដេចគ្រួសារមន្ត្រីគ្រួសាររាស្ត្រសាមញ្ញមិនថាកើតនៅក្នុងជាតិសាសន៍ណាឬក៏ជាអ្នកដែលមានកម្ពស់ខ្ពស់ទៀបសខ្មៅមានក្រមនុស្សមិនអាចគេចផុតនឹងសេចក្តីស្លាប់បាននោះទេនៅក្នុងព្រះបន្ទូលរបស់ព្រះមានមនុស្សខ្លះដែលព្រះអង្គលើកទៅឋានសួគ៌ដូចជាលោកហេណុកនិងហោរ៉ាអេលីយ៉ាជាដើមព្រះអង្គបានលើកពួកគាត់ទៅឋានសួគ៌នេះមិនមែនមានន័យថាគាត់មិនស្លាប់នោះទេគឺគាត់ស្លាប់ដែរគាត់មិនមែនចូលទៅក្នុងឋានសួគ៌ជារូបកាយរបស់មនុស្សនៅលើផែនដីនោះទេដោយយោងនៅតាមព្រះគម្ពីរហេព្រើរចំពុក9ខ27បានចែងថាហើយដោយព្រោះបានតម្រូវឲ្យមនុស្សទាំងអស់ស្លាប់មួយដង
រួចសុំជួបសេចក្តីជំនុំជម្រះអាមែននៅក្នុងខកពីនេះគឺបានចែងយ៉ាងច្បាស់គឺមនុស្សត្រូវតែតម្រូវឲ្យស្លាប់ម្ដងមនុស្សគ្រប់គ្នាគឺត្រូវតែស្លាប់ម្ដងដូច្នេះហើយលោកហេណុកនិងលោកហោរ៉ាអេលីយ៉ាគាត់ចូលទៅក្នុងនគរឋានសួគ៌មិនមែនជារូបកាយរបស់មនុស្សនៅលើផែនដីនេះទេប៉ុន្តែគឺជារូបកាយថ្មីដែលព្រះព្រះអង្គបានប្រទានឲ្យពួកគាត់ហើយគាត់ក៏អាចចូលទៅក្នុងឋានសួគ៌នៅក្នុងរូបកាយថ្មីនោះនៅក្នុងព្រះគម្ពីរក៏បានចែងផងដែរថាឈ្មោះរបស់អំពើបាបគឺជាសេចក្តីស្លាប់ដោយសារយើងជាមនុស្សដែលមានបាបបានជាមានសេចក្តីស្លាប់ចូលមកក្នុងជីវិតរបស់យើងហើយមនុស្សគឺត្រូវតែលាចាកពីផែនដីដែលពួកគេរស់នៅថ្ងៃណាមួយនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី2ចំពុក5បានចែងថាជីវិតរបស់មនុស្សគឺប្រៀបដូចជាត្រសាលនៅលើផែនដីនេះត្រសាលគឺជាកន្លែងដែលមនុស្សតាំងសម្រាប់ស្នាក់នៅបណ្ដោះអាសន្នហើយកាលណាដល់ពេលនោះនឹងត្រូវរើត្រសាលនោះចេញហើយព្រះគម្ពីរបានចែងថាដល់វេលាណាគឺត្រសាលនោះនឹងត្រូវបំផ្លាញហើយនឹងមានវិមានសម្រាប់អ្នកដែលជឿព្រះអង្គគឺឋានសួគ៌នៅពេលកាលណាដែលជីវិតរបស់គ្រីស្ទបរិស័ទត្រូវបានបញ្ចប់នោះគឺមានឋានសួគ៌វិញហើយមិនតែប៉ុណ្ណោះនៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី1ចំពុក1ខ24បានចែងថាព្រោះគ្រប់ទាំងមនុស្សប្រៀបដូចជាស្មៅហើយសរីរល្អទាំងប៉ុន្មានរបស់មនុស្សក៏ដូចជាផ្កាស្មៅរីឯធម្មតាស្មៅនោះតែងតែក្រៀមស្វិតហើយផ្កាក៏រួចរុះទៅអាមែនគ្រប់មនុស្សប្រៀបដូចជាស្មៅហើយសរីរល្អទាំងប៉ុន្មានរបស់មនុស្សក៏ដូចជាផ្កាស្មៅរីឯធម្មតាស្មៅនោះតែងតែក្រៀមស្វិតហើយផ្កាក៏រួចរុះទៅអាមែននេះមានន័យថាមនុស្សមិនអាចនឹងស្ថិតស្ថេរបាននោះទេជើងមើលអំពីស្មៅលាស់មកខ្ចីហើយត្រូវថ្ងៃក៏ស្វាមក្រៀមស្វិតទៅវិញនេះចង់ប្រៀបធៀបអំពីជីវិតរបស់មនុស្សពេលដែលមនុស្សកើតមកហើយថ្ងៃណាមួយមនុស្សនឹងក្រៀមស្វិតនឹងត្រូវស្លាប់ទៅវិញនៅក្នុងព្រះបន្ទូលរបស់ព្រះនៅថ្ងៃនេះព្រះសុគ្រីប្រងជាងទៅឲ្យក្រុងណាអ៊ីនមានទាំងពួកសិស្សនិងមនុស្សយ៉ាងសន្ធឹកទៅជាមួយថាជាងដឹងហើយថាព្រះយេស៊ូវគ្រីស្ទព្រះអង្គគឺជាព្រះដែលល្បីល្បាញណាស់ពីព្រោះព្រះអង្គបានធ្វើការអស្ចារ្យជាច្រើនហើយការបង្រៀនរបស់ព្រះអង្គគឺមានអំណាចព្រះជេស្តាដូច្នេះហើយពេលដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គជាងទៅទីកន្លែងណាមនុស្សមានមនុស្សជាច្រើនគេបានដើរតាមព្រះយេស៊ូវគ្រីស្ទមនុស្សខ្លះគេដើរតាមព្រះអង្គដើម្បីចង់ចាប់កំហុសព្រះយេស៊ូវគ្រីស្ទមនុស្សខ្លះទៀតដើរតាមគេចង់ឃើញការអស្ចារ្យដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គធ្វើហើយមនុស្សខ្លះទៀតគេចង់ទទួលការបង្រៀនពីព្រះយេស៊ូវគ្រីស្ទជាដើមនៅពេលដែលព្រះយេស៊ូវគ្រីស្ទប្រងជាងចិត្តដល់ទ្វារកំផែងក្រុងនោះមានគេសែងខ្មោចរបស់មនុស្សកំឡក់ម្នាក់ដែលស្លាប់ចេញមកនៅក្នុងព្រះគម្ពីរលូកាជំពូក7ខ12ការចូលទៅចិត្តដល់ទ្វារកំផែងក្រុងនោះឃើញគេសែងខ្មោចចេញមកជាខ្មោចកូនតែមួយដែលម្ដាយនៅមេម៉ាយហើយមានមនុស្សក្រុងនោះជាច្រើនហែមកជាមួយនឹងគាត់ព្រះសុគ្រីប្រងជាងចិត្តដល់ទ្វារកំផែងមានគេសែងខ្មោចរបស់កូនស្ត្រីមេម៉ាយម្នាក់ចេញមកហើយមានមនុស្សជាច្រើនគេបានហែខ្មោចរបស់កូនស្រីមេម៉ាយនោះផងដែរ
ជើងមិនបានដឹងថាតើកូនប្រុសរបស់ស្ត្រីមេម៉ាយម្នាក់នេះស្លាប់ដោយសារអ្វីនោះទេគឺដោយសារតែព្រះគម្ពីរមិនបានបញ្ជាក់ប្រាប់យើងគាត់អាចស្លាប់ដោយសារជំងឺគាត់អាចស្លាប់ដោយសារគ្រោះថ្នាក់ណាមួយឬក៏គាត់ស្លាប់ដោយសារមូលហេតុអ្វីនោះជើងមិនដឹងនោះទេនៅក្នុងខព្រះគម្ពីរនេះជើងបានឃើញអំពីការហែសពមានមនុស្សជាច្រើនគេបានចូលរួមហែសពរបស់កូនស្ត្រីមេម៉ាយម្នាក់នេះហើយចំណែកនៅក្នុងប្រទេសកម្ពុជាយើងក៏ដូចជាប្រទេសជាច្រើនក៏មានប្រពៃណីនៃការហែសពនេះផងដែរដូចជាប្រទេសថៃប្រទេសវៀតណាមប្រទេសហ្វីលីពីនឬក៏ប្រទេសជាច្រើននៅលើផែនដីនេះនៃជារួមស្ទើរតែទាំងអស់នៅលើផែនដីនេះគឺសុទ្ធតែមានប្រពៃណីនៃការហែសពនេះនៅក្នុងព្រះគម្ពីរលូកាជំពូក7ខ13បានចែងថាកាលព្រះអង្គម្ចាស់បានឃើញនោះទ្រង់មានព្រះហឫទ័យក្តួលអាណិតអាសូរដល់គាត់ណាស់ក៏មានព្រះបន្ទូលថាកុំយំអីអាមែនកាលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានឃើញកូនរបស់ស្ត្រីមេម៉ាយស្លាប់ហើយព្រះអង្គមានចិត្តក្តួលអាណិតទៅដល់ស្ត្រីមេម៉ាយដែលកូនស្លាប់នោះហើយព្រះអង្គមានព្រះបន្ទូលទៅកាន់ស្ត្រីនោះថាកុំយំអីព្រះយេស៊ូវគ្រីស្ទព្រះអង្គប្រាប់ស្ត្រីនោះថាកុំយំអីជើងអាចគិតអំពីពាក្យរបស់ព្រះយេស៊ូវគ្រីស្ទដែលប្រងនិយាយដោយក្តួលអាណិតគឺជាសំឡេងដ៏ស្រទន់គឺជាសំឡេងនៃការកំសាន្តចិត្តព្រះយេស៊ូវគ្រីស្ទប្រងប្រាប់ស្ត្រីនោះថាកុំយំអីនៅពេលដែលយើងកំសាន្តចិត្តឬក៏លងលួមមនុស្សណាម្នាក់ដែលកំពុងតែកាត់ទុកមិនមែនយើងប្រើពាក្យកំហុសកំហែងឬក៏គ្រោតគ្រាតនោះទេប៉ុន្តែគឺជាសំឡេងដ៏ស្រទន់ដើម្បីនឹងកំសាន្តចិត្តគាត់នៅក្នុងខនេះយើងបានឃើញព្រះយេស៊ូវគ្រីស្ទប្រងប្រាប់ស្ត្រីនោះថាកុំយំអីព្រះយេស៊ូវគ្រីស្ទប្រាប់ស្ត្រីនោះថាកុំយំអីនេះមានន័យថាស្ត្រីនោះកំពុងតែយំសោកស្ដាយចំពោះកូនដែលបានស្លាប់ទៅនៅក្នុងប្រទេសកម្ពុជាយើងពីមុនមានពាក្យចចាមអារាមច្រើនមែនទែនដោយនិយាយថាអ្នកជឿព្រះយេស៊ូវគ្រីស្ទពេលដែលឪពុកម្ដាយស្លាប់មិនឲ្យយំនោះទេហើយពាក្យនេះបានសោះសាយនៅក្នុងប្រទេសរបស់យើងហើយពាក្យនេះនៅតែជាប់នៅក្នុងគំនិតរបស់ប្រជាជនខ្មែរយើងមួយចំនួនរហូតមកដល់សពថ្ងៃនេះជើងមើលកូនរបស់ស្ត្រីមីម៉ាយនេះម្នាក់នេះស្លាប់នៅពេលដែលស្លាប់គឺម្ដាយបានយំសោកចុះឪពុកម្ដាយស្លាប់តើព្រះហាមមិនឲ្យយំឬអីគឺប្រងមិនមែនហាមមិនឲ្យយំនោះទេយើងអាចយំបានមិនមែនដូចជាពាក្យចចាមអារាមដែលថាយំមិនបាននោះឡើយមានពាក្យចចាមអារាមមួយទៀតដែលនិយាយថាអ្នកជឿព្រះយេស៊ូវគ្រីស្ទគឺមិនឲ្យគោរពឪពុកម្ដាយនេះក៏ជាពាក្យដែលជាប់នៅក្នុងគំនិតរបស់ប្រជាជនខ្មែរយើងមួយចំនួនតែព្រះយេស៊ូវគ្រីស្ទមិនដែលបង្រៀនកូនកូនមិនឲ្យស្ដាប់បង្គាប់ឪពុកម្ដាយនោះឡើយព្រះអង្គបង្រៀនគេឲ្យគោរពប្រតិបត្តិឪពុកម្ដាយស្ដាប់បង្គាប់ពួកគាត់ហើយបើនៅក្នុងសម័យសញ្ញាចាស់វិញអ្នកណាដែលវាយឪពុកម្ដាយឬក៏និយាយអាក្រក់ពីឪពុកម្ដាយជាដើមអ្នកនោះត្រូវតែសម្លាប់ចោលព្រះទ្រង់បង្រៀនឲ្យកូនកូនត្រូវតែមានការបន្ទាបខ្លួនគោរពចំពោះឪពុកម្ដាយហើយកូនកូនមិនត្រូវមានចិត្តធំចំពោះឪពុកម្ដាយតែជាអ្នកមានគុណនោះឡើយនៅក្នុងព្រះគម្ពីរលូកាជំពូក7ខ14បានចែងថារួចទ្រង់ជាងចូលទៅពាល់ក្តារមឈូសហើយពួកអ្នកសែងក៏ឈប់
ហើយទ្រង់មានព្រះបន្ទូលថាអ្នកកំឡោះអើយខ្ញុំបង្គាប់អ្នកថាចូលក្រោកឡើងអាមែននៅក្នុងខនេះព្រះយេស៊ូវគ្រីស្ទប្រងជាងទៅពលក្តារមឈូសក្តារមឈូសគឺជារបស់សម្រាប់ដាក់សាកសពឬក៏មនុស្សស្លាប់ព្រះយេស៊ូវគ្រីស្ទប្រងទៅពលក្តារមឈូសរបស់កូនស្ត្រីមេម៉ាយដែលស្លាប់នោះអ្នកសែងគេក៏ឈប់បន្ទាប់មកព្រះយេស៊ូវគ្រីស្ទប្រងមានបន្ទូលទៅអ្នកស្លាប់នោះថាអ្នកកំឡោះអើយខ្ញុំបង្គាប់អ្នកថាចូលក្រោកឡើងនៅពេលដែលព្រះយេស៊ូវគ្រីស្ទប្រងមានព្រះបន្ទូលយ៉ាងដូច្នោះតើកូនរបស់ស្ត្រីមេម៉ាយម្នាក់នេះបានរស់ឡើងវិញដែរឬទេនៅក្នុងព្រះគម្ពីរលូកាជំពូក7ខ15បានចែងថាអ្នកដែលស្លាប់នោះក៏ក្រោកឡើងអង្គុយហើយចាប់តាំងនិជ័យរួចទ្រង់ប្រគល់ដល់ម្ដាយវិញព្រះយេស៊ូវទ្រង់បង្គាប់ឲ្យកូនប្រុសកំឡោះរបស់ស្ត្រីមេម៉ាយម្នាក់នោះឲ្យក្រោកឡើងកូនប្រុសរបស់ស្ត្រីមេម៉ាយដែលស្លាប់នោះក៏ក្រោកឡើងហើយចាប់តាំងនិជ័យបានមនុស្សស្លាប់មិនអាចនឹងក្រោកអង្គុយបានទេដែលអ្នកស្លាប់នេះអាចអង្គុយបានគឺដោយសារតែគាត់បានរស់ឡើងវិញអ្នកកំឡោះនោះចាប់តាំងនិយាយរួចព្រះយេស៊ូវគ្រីស្ទប្រងក៏ប្រគល់ទៅឲ្យម្ដាយវិញកូនកំឡោះរបស់ស្ត្រីមេម៉ាយនេះបានរស់ឡើងវិញជើងបានឃើញហើយថាព្រះយេស៊ូវគ្រីស្ទប្រងគឺជាព្រះដែលគ្រប់គ្រងជីវិតរបស់មនុស្សនៅលើផែនដីនេះប្រងអាចឲ្យនរណាម្នាក់ដែលស្លាប់ហើយឲ្យរស់ឡើងវិញបានតាមបំណងព្រះហឫទ័យរបស់ព្រះអង្គព្រះអង្គអាចជួយមនុស្សដែលស្លាប់ឲ្យរស់ឡើងវិញបាននេះគឺមានន័យថាព្រះអង្គគឺជាព្រះដែលគ្រប់គ្រងនៃសេចក្តីស្លាប់របស់មនុស្សហើយនឹងការរស់របស់មនុស្សផងដែរនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក11មានបុរសម្នាក់គាត់ឈ្មោះថាឡាសាគាត់បានស្លាប់ហើយគេបានជោគគាត់ទៅដាក់នៅក្នុងភ្នូដែលភ្នូនោះគឺគេដាប់ថ្មធ្វើជាភ្នូហើយគេទុកសាកសពនៅក្នុងភ្នូនោះបន្ទាប់មកគេក៏ប្រមៀលថ្មយ៉ាងធំមួយទៅបិទនៅមាត់ភ្នូនោះគេបានដាក់សាកសពរបស់លោកឡាសានៅក្នុងភ្នូនោះអស់រយៈពេល4ថ្ងៃមកហើយព្រះយេស៊ូវគ្រីស្ទប្រងបានជាងទៅភ្នូនោះហើយប្រងមានព្រះបន្ទូលថានៅក្នុងព្រះគម្ពីរយ៉ូហានជំពូក11ខ43ដល់ខ44ការទ្រង់បានមានព្រះបន្ទូលដូច្នោះក៏បន្លឺវាចាថាឡាសាអើយចូលចេញមកនោះអ្នកដែលបានស្លាប់ក៏ចេញមកមានទាំងសំពត់ស្នប់រុំជាប់នៅជើងដៃផងហើយមានកន្សែងគ្របមុខដែរព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាចូលស្រាយគាត់ឲ្យទៅចុះអាមែនព្រះយេស៊ូវគ្រីស្ទប្រងមានព្រះបន្ទូលឡាសាអើយចូលចេញមកពេលនោះឡាសាដែលបានស្លាប់រយៈពេល4ថ្ងៃហើយគាត់ក៏បានចេញមកគាត់បានរស់ឡើងវិញបងប្អូនអើយព្រះយេស៊ូវគ្រីស្ទព្រះពិតជាព្រះដ៏ពិតដែលការនេះមនុស្សយើងមិនអាចធ្វើបានទេមានតែព្រះតែប៉ុណ្ណោះគឺព្រះអង្គអាចធ្វើការនោះបាននេះគឺជាការបង្ហាញថាព្រះអង្គពិតជាព្រះដ៏ពិតហើយព្រះអង្គក៏អាចបន្ថែមដល់មនុស្សដែលចិត្តស្លាប់ហើយគឺព្រះអង្គអាចបន្ថែមអាយុគេបានផងដែរនៅពេលដែលស្ដេចហេសេគៀលគាត់ឈឺខ្លាំងពេលនោះព្រះអង្គបានចាត់ហោរាអេសាយទៅប្រាប់ស្ដេចហេសេគៀលថាចូលផ្ដាំកូនចៅរបស់ព្រះអង្គឲ្យហើយទៅព្រះអង្គនឹងត្រូវស្លាប់ហើយមិនអាចនឹងរស់នៅតទៅទៀតទេពេលដែលហោរាអេសាយគាត់ប្រាប់ស្ដេចហេសេគៀលហើយគាត់ក៏បានចាក់ចេញទៅបន្ទាប់មកស្ដេច
ហេសេកៀបានអធិដ្ឋានទៅកាន់ព្រះទាំងជុំដោយចិត្តរបស់គាត់មិនចង់ស្លាប់នោះទេហើយគាត់បានអធិដ្ឋានសូមឲ្យព្រះអង្គបាននឹកចាំអំពីការល្អដែលគាត់បានកោតខ្លាចហើយធ្វើល្អនៅចំពោះព្រះគាត់បានអធិដ្ឋានទាំងជុំទៅកាន់ព្រះអង្គពេលនោះព្រះបន្ទូលរបស់ព្រះបានមកដល់ហោរ៉ាអេសាយម្ដងទៀតហើយក៏ឲ្យត្រឡប់ទៅកាន់ស្ដេចដោយប្រាប់វិញថាព្រះទ្រង់បានឮការអធិដ្ឋានរបស់ស្ដេចហើយហើយក៏ប្រាប់ទៀតថាព្រះអង្គនឹងប្រទានអាយុដល់ស្ដេចបន្ថែម15ឆ្នាំទៀតហើយចំណែកជំងឺរបស់ស្ដេចនោះនឹងបានជាផងដែរហើយការនោះបានកើតឡើងចំពោះស្ដេចហេសេកៀមែនគឺជំងឺរបស់គាត់បានជាហើយគាត់បានអាចរស់នៅ15ឆ្នាំទៀតអាមែនបាទព្រះរបស់យើងគឺជាព្រះដែលគ្រប់គ្រងសេចក្តីស្លាប់របស់មនុស្សព្រះអង្គធ្វើការអ្វីគឺតាមបំណងព្រះហឫទ័យរបស់ព្រះអង្គព្រះអាចធ្វើគ្រប់កិច្ចការទាំងអស់បានអាមែនកាលខ្ញុំនៅក្មេងខ្ញុំបានធ្លាប់ឮអំពីរឿងមួយមានស្ត្រីម្នាក់ដែលកូនរបស់នាងបានស្លាប់ហើយពេលនោះនាងបានទៅរកបុរសម្នាក់ដែលគេថាគាត់គឺជាព្រះហើយគឺជាអ្នកមានបុណ្យហើយគឺជាមនុស្សល្អដើម្បីនឹងជួយដល់កូនរបស់នាងនឹងពេលនោះនាងបានទៅជួបបុរសម្នាក់នោះដើម្បីនឹងសូមឲ្យគាត់បានជួយកូននាងដែលស្លាប់នោះឲ្យរស់ឡើងវិញពេលនោះបុរសម្នាក់នោះបានឆ្លើយទៅកាន់នាងថាចូលទៅសុំអង្គនៅផ្ទះណាដែលគ្មានសាច់ញាតិស្លាប់ពេលដែលនាងឮចាស់ដូច្នោះនាងអហើយក៏ទៅរកសុំអង្គពីផ្ទះដែលនៅក្នុងភូមិនោះពេលដែលនាងចូលទៅក្នុងភូមិនាងបានដើរសុំអង្គគេផ្ទះនេះគេថាខ្ញុំមានអ្នកស្លាប់កាលពីមួយឆ្នាំមុនអ្នកខ្លះថា2ឆ្នាំមុនអ្នកខ្លះថាច្រើនឆ្នាំមុនហើយអ្នកខ្លះថាទើបតែស្លាប់ឥឡូវនេះពេលនោះនាងបានដើរសុំអង្គពីផ្ទះដែលគ្មានសាច់ញាតិស្លាប់គឺគ្មានអ្នកណានៅក្នុងផ្ទះណាមួយដែលគ្មានមនុស្សស្លាប់នោះទេដូច្នេះហើយបានជានាងត្រឡប់មកឯបរោះនោះវិញហើយប្រាប់ថាគឺគ្មានផ្ទះណាដែលគ្មានសាច់ញាតិស្លាប់នោះទេដូច្នេះហើយបានជាបរោះម្នាក់នោះគាត់បានឲ្យនាងពិចារណាថាមនុស្សកើតហើយគឺត្រូវតែស្លាប់គាត់មិនអាចនឹងជួយបាននោះទេនេះគឺជាច្បាប់ធម្មជាតិរបស់មនុស្សបងប្អូនអើយយើងមើលអំពីព្រះយេស៊ូវគ្រីស្ទព្រះអង្គអាចធ្វើឲ្យមនុស្សស្លាប់ឲ្យរស់ឡើងវិញបានយើងអាចប្រៀបធៀបព្រះយេស៊ូវគ្រីស្ទជាមួយនឹងបរោះម្នាក់នោះបរោះម្នាក់នោះថាគឺជាច្បាប់ធម្មជាតិមិនអាចនឹងជួយបានទេប៉ុន្តែសម្រាប់ព្រះយេស៊ូវគ្រីស្ទព្រះអង្គអាចធ្វើឲ្យមនុស្សដែលស្លាប់ហើយឲ្យរស់ឡើងវិញបាននេះគឺជាបង្ហាញថាព្រះអង្គគឺជាព្រះដ៏ពិតប្រាកដព្រះយេស៊ូវគ្រីស្ទព្រះអង្គធ្វើការបញ្ច្រាស់ជាមួយនឹងធម្មជាតិបានបើសិនជាព្រះអង្គសព្វហាតីចំពោះការធ្វើនោះអាមែននៅក្នុងព្រះគម្ពីរលូកាជំពូក7ខ16ដល់ខ17បានចែងថាមនុស្សគេមានសេចក្តីស្ញែងខ្លាចហើយក៏សរសើរដំណើរព្រះមិនតែប៉ុណ្ណោះដំណឹងដែលឮអំពីការដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គប្រោសកូនរបស់ស្ត្រីមេម៉ាយដែលស្លាប់ឲ្យរស់ឡើងវិញនោះបានលឺសុសសាយនៅទូទាំងស្រុកយូដានិងស្រុកនៅជុំវិញទាំងអស់បងប្អូនជាទីស្រឡាញ់អើយព្រះយេស៊ូវគ្រីស្ទព្រះអង្គគឺជាព្រះរបស់យើងព្រះអង្គគឺជាព្រះពិតហើយព្រះអង្គគឺជាព្រះដែលគ្រប់គ្រងជីវិតរបស់មនុស្សព្រះអង្គអាចជួយឲ្យមនុស្សស្លាប់ឲ្យរស់ឡើងវិញបានព្រះអង្គគឺជាព្រះដែលមានអំណាចជាស្ដេចចូលយើងរស់នៅតាមទម្លាប់របស់យើង
ដោយដាក់ជីវិតនៃការរស់នៅនិងសេចក្តីស្លាប់របស់យើងនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គគឺជាព្រះពិតតែមួយហើយមិនតែប៉ុណ្ណោះព្រះយេស៊ូវគ្រីស្ទព្រះអង្គក៏មានព្រះជន្មគង់នៅសពថ្ងៃនេះផងដែរអាមែនសូមព្រះប្រទានពរដល់បងប្អូនទាំងអស់គ្នាសូមចូលរួមចិត្តអធិដ្ឋានជាមួយខ្ញុំហើយចាបិតាជាព្រះនៅគង់នៅឋានសួគ៌ពុំផុតព្រះអង្គឲ្យគុណអរគុណព្រះអង្គសម្រាប់ព្រះបន្ទូលព្រះនៅថ្ងៃនេះដែលលើកទឹកចិត្តដល់យើងខ្ញុំបិតាអើយគុណដឹងថាព្រះអង្គគឺជាព្រះដ៏ពិតជាព្រះដែលមានព្រះជន្មគង់នៅសពថ្ងៃនេះព្រះអង្គឲ្យសូមព្រះអង្គប្រទានពរដល់បងប្អូនយើងខ្ញុំនៅទីនេះហើយយើងខ្ញុំមានសេចក្តីជំនឿយ៉ាងរឹងមាំហើយឲ្យយើងខ្ញុំដាក់ការរស់នៅនិងជីវិតរបស់យើងខ្ញុំនៅក្នុងព្រះហស្ថរបស់ព្រះអង្គដែលមានអំណាចជាស្ដាត្បិតទ្រង់គឺជាព្រះពិតជាព្រះដែលគ្រប់គ្រងនៅជីវិតនិងសេចក្តីស្លាប់របស់មនុស្សបិតាក៏ណគុណទ្រង់ជាព្រះក៏សូមអធិដ្ឋាននៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទសូមបងប្អូនអរគុណបានសរសើរនាមកានព្រះអង្គជាមួយគ្នានៅបាទតន្ត្រុងនំកានលេខ250សូមបងប្អូនអរគ្នាបានសរុបចិត្តដើម្បីនឹងសូត្រលំនាំសេចក្តីអធិដ្ឋាននៃព្រះម្ចាស់ជាមួយគ្នាអោព្រះវរបិតានៃយើងខ្ញុំដែលគង់នៅស្ថានសួគ៌អើយសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធសូមឲ្យរីកទ្រង់បានមកដល់សូមឲ្យព្រះហឫទ័យទ្រង់បានសម្រេចនៅផែនដីដូចនៅស្ថានសួគ៌ដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសសេចក្តីកំហុសរបស់យើងខ្ញុំដូចជាយើងខ្ញុំបានអត់ទោសដល់អស់អ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរ
សូមកុំនាំយើងខ្ញុំទៅក្នុងសេចក្តីល្បងឡើយតែសូមប្រោសឲ្យយើងខ្ញុំរួចពីសេចក្តីអាក្រក់វិញត្បិតរាជព្រះចេស្តានិងសិរីល្អជារបស់ផងត្រង់នៅអកលជានិច្ចអាមែនបារគុណព្រះពលិកសូមមានសេចក្តីជូនដំណឹងខ្លះៗសម្រាប់ក្រុមជំនុំយើងបាទទី1សម្រាប់ការចាក់មជ្ឈុលវិជាសាស្ត្រគឺនៅថ្ងៃពុធម៉ោង9ព្រឹកដល់ម៉ោង11ព្រឹកហើយសូមបងប្អូនបាទនៅតែជួយអធិដ្ឋានសម្រាប់សមាជិកព្រះវិហារយើងសូមឲ្យមានការរីកចម្រើនឡើងហើយសូមជួយអធិដ្ឋានសម្រាប់លោកគ្រូអ្នកគ្រូហើយបណ្ឌកិច្ចនៅក្នុងព្រះវិហារសូមឲ្យមានការរីកចម្រើនហើយសូមបងដល់ជាព្រះបានប្រទានពរដល់យើងទាំងអស់គ្នាផងដែរបាទហើយទី3សូមអធិដ្ឋានសម្រាប់ប្រទេសកម្ពុជាយើងសូមឲ្យមានការរីកចម្រើនឡើងហើយសូមឲ្យប្រជាជនកម្ពុជាទាំងអស់បានបើកចិត្តទទួលជឿព្រះយេស៊ូវគ្រីស្ទផងដែរបាទអរគុណព្រះអង្គសូមព្រះប្រទានពរដល់បងប្អូនទាំងអស់គ្នាសូមជម្រាបលាជួបគ្នាសប្តាហ៍ក្រោយទៀតសូមព្រះប្រទានពរគឺសំដៅទៅរកព្រះគ្រីទូមានលុបសាយ៉ាងណាយើងនឹងថាត្រង់គង់ជាមួយមួយដែលយើងរត់ទៅគឺយើងរត់ក្នុងព្រះនាមទ្រង់